បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងboom box 4បាទបញ្ជាក់គឺ boom box 4បាទឥឡូវយើងចូល stock ហើយហើយដោយដែលបាន post caption ក្នុង page ឲ្យបងប្អូនដឹងជូនដំណឹងបងប្អូនជាថ្ងៃម្សិលមិញអញ្ចឹងហើយឥឡូវបានមកដល់ហើយហើយ stock គឺមកតិចទេគឺបានតែចំនួន10គ្រាប់ទេហើយចំនួន10គ្រាប់នោះមានបងប្អូនខ្លះគាត់កក់ហើយហើយបាទអញ្ចឹងវីដេអូនេះបងប្អូនដែលបានកក់អញ្ជើញមកយកបានហើយបើមិនបានឃើញវីដេអូនេះទេយើងនឹងបញ្ជាក់តាមលេខទូរស័ព្ទបងប្អូនបន្ថែមហើយការ unboxing គឺដូចរដងអញ្ចឹងអីវ៉ាន់ចូលមកគឺខ្ញុំអត់ទាន់បានបើកមើលផ្ទាល់ទេគឺទុកឲ្យបងប្អូនមើលទាំងអស់គ្នាបាទយើងមើលជាមួយគ្នាទាំងអស់គ្នាថានៅពេលដែលចូលមកដល់ថ្មីរូបរាងបែបណាហើយក្នុងប្រអប់មានអីខ្លះគឺយើងមើលទាំងអស់គ្នាតែម្ដងអត់មានបានបើកលួចបើកមើលមុនបងប្អូនទេបាទចឹងនេះរូបភាពមួយជុំទៅលើប្រអប់ក៏ដូចជាcase របស់វាបាទហើយខាងមុខនេះគឺជាបងធំតែម្ដងហើយ boom box 4ហើយថ្មណាបងប្អូនគឺ33ម៉ោងអូសំទោស34ម៉ោងបាទនេះបាទ34ម៉ោងបាទ34ម៉ោងហើយតើតើនឹង Bluetooth ខ្ញុំចាប់អារម្មណ៍ Bluetooth ជាងគេគឺ5.4 version 5.4ណាបងប្អូនធំមែនតើបាទហើយដូចបងប្អូនបានឃើញរដងអញ្ចឹងការ design គឺកប់សេរីបាទអែមបាទយើងនឹងបើកនៅខាងក្នុងតិចទៅកុំឲ្យបងប្អូនថានិយាយច្រើនម៉េះអត់បើកប្រអប់ចង់មើលប្រអប់អញ្ចឹងប្រអប់វាដូចរដងបងប្អូនគឺឆ្កឹះមកហើយហូតឡើងទាញឡើងមកបាទបកនេះគឺឃើញសាច់ខាងក្នុងហើយបាទនេះផ្នែកខាងក្នុងបាទអញ្ចឹងខ្ញុំលើកចេញតែម្ដង បាទអញ្ចឹងនេះជាតួតែអត់ទាន់បើកស្រោមអញ្ចឹងខ្ញុំមើលក្នុងប្រអប់មានអីទៀតអញ្ចឹងអត់មានអីទៀតទេបងប្អូនក្នុងប្រអប់គឺមានតែប៉ុណ្ណឹងមានបាសហើយនឹងខ្សែសាកបាទសំបីតែយើងដកចេញមកគឺគេមានប្រាប់នៅនេះទាំងអស់តែម្ដងបាទអញ្ចឹងយើងទុក case វាមកកដប់សិនទៅហើយនេះជាខ្សែសាកបាទនេះជាខ្សែសាករបស់វាខ្សែសាកមកលើកនេះគេដោយ4បាទគេដោយ4កន្ទុយណាបងប្អូនជាខ្សែសាកដោយពពួក boom box 3អីដូចគ្នាទេបាទគេដោយ4កន្ទុយបាទនៅខាងក្នុងនេះខ្ញុំអត់ដកទេកុំឲ្យញ៉ៃញ៉ៃជាខ្សែដែលបងប្អូនធ្លាប់ឃើញរដងហ្នឹងអាយ៉ាហើយនឹងសៀវភៅណែនាំ guide book សៀវភៅណែនាំនេះយើងមិនដែលបើទេសម្រាប់ជាជនយើងគឺចេះអស់ហើយបើកមកគឺប្រើតែម្ដងប៉ុន្តែបើសម្រាប់ពួកប៉ៃអឺរ៉ុបគឺគេមើលមុននឹងប្រើប្រាស់ឯមួយគឺគេមើលរបៀបថែទាំរបៀបប្រើប្រាស់បាទនេះប្រអប់ឥឡូវយើងចូលមកដល់តួរបស់យើងបាទគឺគេធ្វើពីក្រដាសកេះដែលកិនឲ្យម៉ត់ហើយដាក់ជាមួយទឹកណាបងប្អូនបាទហើយកិនចេញជាពុំបែបហ្នឹងខ្ញុំតែងធ្លាប់និយាយអាហ្នឹងចោលទៅបាទនេះមួយទៀតនៅខាងមុខខ្ញុំឲ្យបងប្អូនមើលពីក្រោយបាទនេះមកហើយមកហើយបងប្អូនតែនតែនចំណាប់អារម្មណ៍ខ្ញុំកាត់ខ្ញុំចាប់បានកាន់ដបងហ្មងចំណាប់អារម្មណ៍សម្រាប់កណាត់នេះគឺអត់មានអីខុសប្លែកទេអារម្មណ៍នៅពេលដែលចាប់កាន់គឺកណាត់នេះគឺយើងមានអារម្មណ៍នេះគឺនៅ boom box 3អីហើយបាទប៉ុន្តែនេះបងប្អូនសាច់ដៃនេះអាឡងបងប្អូនអាឡងដូចតែម្លាបលេហើយចឹងបាទនេះផ្នែកខាងមុខបងប្អូនណាផ្នែកខាងមុខគឺរំលេចដោយ logo ធំធំបាទរំលេចដោយ logo ធំធំចឹងតែម្ដងបាទនេះរំលេចដោយ logo ហើយផ្នែកខាងលើនៃ logo នេះគឺជា function មួយចំនួនដូចជាបូកដកបូកហើយនឹងដកបន្ទាប់មកគឺ scope ប័ណ្ណចម្រៀងបាទហើយតកតងនឹងអានេះគឺយើងមាន power off on បាទនេះ power off on ហើយ Bluetooth ក៏ដូចជា connect ចូលគ្នាបាទនៅពេលដែលបងប្អូន មាន2 3 4 5អី connect ចូលគ្នាលឺបានហើយកន្លែងនេះគេដាក់ថា B បាទ B ហើយមានសញ្ញាសំឡេងនៅខាងក្រៅអញ្ចឹងអានេះខ្ញុំអត់ទាន់បានប្រើទេប៉ុន្តែខ្ញុំហ៊ាននិយាយប្រាប់បងប្អូនថាអានេះអាចយក bass boost ថែមបានបាទនេះអានេះ bass boost ថែមបានហើយបើយើងធ្លាប់ឃើញវីដេអូបរទេសគាត់ចេញមកគឺកន្លែងនេះមានភ្លើងបាទមានភ្លើងណាមានភ្លើងបាទរំលេចដៃ logo ធំធំគឺ Boombox 4បាទនេះអាយ៉ាកាន់យូរញ័រដៃវាទងន់វាគួរសមដែរប៉ុន្តែបើថាឲ្យធ្ងន់អត់ធ្ងន់អត់ធ្ងន់ខ្លាំងទេបងប្អូនអត់ធ្ងន់ខ្លាំងទេសម្រាប់ខ្ញុំដែលលើកកេះវាមកគេធ្វើគ្រឿងមកល្អល្អគ្រឿងបង្គំល្អល្អប៉ុន្តែមានអារម្មណ៍ថាស្រាលគឺរបស់ថ្លៃអាចធ្វើឲ្យស្រាលបានណាបងប្អូនមិនមែនរបស់ដែលធ្ងន់ល្អទេមិនមែនបងប្អូនខ្លះគាត់និយមថាឲ្យតែធ្ងន់គឺល្អអត់ទេបើខ្ញុំកាន់ចាប់កាន់កេះវាដំបងអារម្មណ៍ខ្ញុំគឺស្រាលជាង Boombox 3សម្រាប់លើកមកកេះវាហ្មងណាតែដល់ពេលមកចាប់កាន់អានេះក៏ទងន់វាអត់ខុស Boombox 3ហ្មងទេតែបើសិនជាគិតថាមួយណាធ្ងន់ជាងគឺខ្ញុំគិតថា Boombox 3អីប៉ុន្តែអានេះខ្ញុំគ្រាន់តែនិយាយនៅអារម្មណ៍ដែលខ្ញុំលើកទេប៉ុន្តែជាក់ស្ដែងយើងនឹងថ្លឹងគីឡូបាទជាក់ស្ដែងយើងនឹងថ្លឹងគីឡូយើងនឹងថ្លឹងគីឡូថាវាទងន់ប្រមាណព្រោះ Boombox 3វា6គីឡូកន្លះ7គីឡូហើយបាទចឹងអានេះខ្ញុំមានអារម្មណ៍ថាស្រាលជាងតែអានេះគឺជាអារម្មណ៍ខ្ញុំទេបើកគ្រឿងឲ្យបងប្អូនមើលបន្តិចចុចតែមួយមកអូជីបវីដេអូនេះអត់មានសលេងដាក់ឲ្យបងប្អូនតេស្តទេប៉ុន្តែវីដេអូតេស្តសំឡេងខ្ញុំនឹងដាក់មួយคลิปទៀតខ្ញុំដាក់មួយคลิปវីដេអូផ្សេងបាទអូហើយចំណុចសំខាន់ដែលខ្ញុំចង់ប្រាប់បងប្អូនថាវាច្រៀងអត់កើតទេយើងតែងតែប្រាប់ភ្ញៀវរួចហើយថា Boom Box 4ច្រៀងអត់កើតទេគឺមានតែដោយសារហើយនឹងដោយ Type C out បាទ Type C out នេះគឺសម្រាប់ចេញភ្លើងណាបងប្អូនសាកចេញទៅផាដូច power bank យើងសាកទៅទូរស័ព្ទបងប្អូនអានេះគឺខ្សែសម្រាប់សាកទៅ bass បាទផ្នែកខាងក្រោមនេះជាកន្លែងថ្មរបស់វាបាទថ្មវាធំណាបងប្អូនថ្មវាធំណាថ្មវាបាទហើយមានបិទ seal ទៀតបងប្អូនយកទៅអត់អាចមូ seal លេងទេតែបិទ seal នេះគឺស្មើនឹងដាច់ធានីហើយបាទគួរហើយបងប្អូនមើលរូបរាងបន្តិចបាទនេះជាការចាប់កាន់ផ្ទាល់បញ្ជាក់អីវ៉ាន់ក្រុមហ៊ុន100%ក្រុមហ៊ុនដែលនាំ JBL ផ្ដាច់មុខចូលប្រទេសកម្ពុជាយើងគឺក្រុមហ៊ុន Nano Sound Cambodia បាទអញ្ចឹងនេះជាអីវ៉ាន់ក្រុមហ៊ុន100%បងប្អូនដែលរងចាំអីវ៉ាន់ក្រុមហ៊ុនគឺមកដល់ហើយអញ្ចឹងអញ្ជើញមកមើលបានបាទអានេះជាចំណាប់អារម្មណ៍នឹងការបកកេះដំបូងរបស់ខ្ញុំហើយវីដេអូតេស្តសលេងអីបងប្អូនអាចចាំទស្សនាមួយคลิปក្រោយបាទអញ្ចឹងមានតែប៉ុណ្្នឹងទេទាក់ទងនឹងការប្រើប្រាស់ផ្សេងៗខ្ញុំនឹងភ្ជាប់ជាមួយនឹងវីដេអូតេស្តសលេងបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយ។